ចូលសលេងទេសូមឲ្យបញ្ញាអីបញ្ចូលសលេងតិចណា ឥឡូវហ្នឹងឯងខ្ញុំកំពុងតែនាំកូនចៅខ្ញុំមកញ៉ាំអីអីអត់មួយមួយទៅមួយចង់ស្អីឥឡូវខ្ញុំស្អស្មើគ្នាអញ្ចឹងណា ជួយផងវីដេអូហ្នឹងមេខ្ញុំឲ្យខ្ញុំ follow over ជំនួសគាត់គាត់ថាគាត់រវល់តែមិនដឹងថាគាត់រវល់មែនឬមួយក៏គាត់ខ្ជិលទេអ្នកនរគ្នាទ្រាំស្ដាប់ទៅព្រោះមនុស្សអត់សូវចេះនិយាយដល់ពេលឲ្យមក follow over អីចឹងគេអៀនណាណាសម្ភារគេចប់អីចប់ហើយមកសំមិញខ្ញុំមិនដឹងស្អីព្រោះខ្ញុំថតវីដេអូអាវីដេអូអ្នកនរគ្នាឃើញមកសំមិញហ្នឹងហើយយូខ្ជិលរកពេលតនេទិញបានគេទៅពីប្រើហើយវីដេអូទ្រាំតបានហ្នឹងតែទាំងអស់គ្នាមើលមួយមួយមិនងាយទេមិនជឿមើល behind the scene ទៅថតរាប់ម៉ោងហើយគាត់ឃើញមុខខ្ញុំគាត់សាយគាត់ឃើញមុខខ្ញុំគាត់សាយមិនដឹងថាមុខខ្ញុំក៏ប្លែងពេកឬមួយក៏យ៉ាងណា ឌីស្ប្រេតម្លៃ116ដុល្លារមិនបានមុនក្នុងរោគទូរបស់មុនលដំទ្រូងណាមកមកត្រូវការតម្លៃស្រាប់ទិញបាននៅក្នុង page ស្រាប់ផនសបារីបានមកកំផែនគាត់ពីថតចប់អីចប់អស់ឲ្យមនុស្សស្រីដែលស្អាតឆ្លាតប៉កែគឺមេខ្ញុំហ្នឹងឯងមានណាគេទៀតដឹងតែក្រុមការងាររៀងហត់អីចឹងណាដាក់ម៉ាឡានភេក្រុមការងារហូបបាយថ្ងៃខ្ញុំចេះតែសរសើរគាត់តែគេលុយគាត់ភេយើងទៀតចឹងណាសួរម៉ាឡានហ្នឹងញាត់បានប្រហែលអ្នកចាទាយមើល10អ្នកឲ្យគាត់ អត់នេះអត់ក៏អត់ក៏មានប្រហែលនេះអត់ឡើងឥឡូវមកមុខមួយមេបណ្ដោយចាមកមកនេះនេះ អញមានអារម្មណ៍ថាដូចជិះតាក់ឲ្យគេតាក់ស៊ីអាពីពេញទៅកំពតតែជំនាន់មុនអើ ហើយកូនជួយពីរនាក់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 ក្រោយម៉ានាក់នោះបីអូប្រុសប្រុសអមសងខាងមែនលីលីអូយមានប្រុសអមសងខាងស្ងាត់គាត់ឈឹងឯងមកអញអើយជិះមកដូចមូសហ่ะចាំមកបញ្ញាវាបានវាបានប្រុសឈ្មោះអង្គុយអែបវាថាលី ឡើងបន្ទាប់ពីមកដល់ទីតាំងគឺថាចុះពីលើឡានហើយបញ្ជូចង្អៀតហើយគឺថាមិនចង្អៀតទេដូចពាក្យចាស់លោកពោលថាចង្អៀតផ្ទះបានតែកុំឲ្យតែចង្អៀតចិត្តចឹងយើងចង្អៀតឡាននេះយើងកុំឲ្យចង្អៀតចិត្តដែរចឹងចឹងយើងជិះបានដូចគ្នាจะไปសួរលីលីតែចង្អៀតអត់ចានាងខ្ញុំសូមស្រាយយ៉ាងមុតមមថាគឺមិនចង្អៀតទេចាដោយសារពេលដែលអង្គុយក្នុងឡានហ្នឹងគឺមានប្រុសអមសងខាងលីលីចឹងជាក្តីសុខរបស់លីលីហើយពេលមកដល់ផ្សារនេះគឺយើងឆ្ពោះទៅរកកន្លែងហូបអីដោយសារតែយើងគឺមកហូបអីអត់មានដើររក shopping shop ភួយណាញ៉ៃញ៉ៃទីមកដល់កន្លែងហូបអីមេនាងខ្ញុំគឺកំងអីហូបឲ្យមកហូបមកដល់តែមិនបាច់រកអា food take កន្លែងណាមានហូបអីដោយសារតែពេលហូបអីហ្នឹងគឺមេខ្ញុំមិនឲ្យកាន់ទូរស័ព្ទទេចាអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា។